ខារ៉ាបាវចៃរង្វាន់ច្រើនជាងមុនធំជាងមុននិងអស់ចាជាងមុនទឹកប្រាក់100លានរៀលហុកសិបរង្វាន់ម៉ូតូហុកដាត្រីមហុកសិបគ្រឿងទូរស័ព្ទiPhone 8ហុកសិបគ្រឿងនិងខារ៉ាបាវរាប់លានកំប៉ុងថែមទៀតផងអ្នកសង្សារចំនួនប្រាំនាក់នឹងទទួលបានមួយលានរៀលភ្លាមភ្លាមនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារ៉ាបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាយជាមហាសេដ្ឋីភ្លាមភ្លាមខារ៉ាបាវអ្នកក៏ទូដអស់ចា